ក្នុងពិភពលោកទាំងមូលដោយសារពិធីហៅយ៉ាងអោឡារឹកនៅក្នុងអាទិត្យទី1នៃរដូវ40ថ្ងៃគឺពិធីដែលយើងប្រព្រឹត្តនៅក្នុងភូមិភាគនីមួយៗនៅក្នុងព្រះសាគមទាំងមូលនៅក្នុងពិភពលោកទាំងមូលដែលលោកអភិបាលប្រមូលបេក្ខជនដើម្បីហៅដោយនាមព្រះសហគមន៍ដោយនាមព្រះជាម្ចាស់ដើម្បីហៅបងប្អូនឲ្យទៅជាបេក្ខជនយ៉ាងផ្លូវការដើម្បីធ្វើពិធីជ្រមុជទឹកនៅក្នុងយុគបញ្ចុំឡងកាន់មុខនេះប្រសិទ្ធថ្ងៃនេះជាពេលវេលាប្លែកដោយសារយើងចូលនៅក្នុងបញ្ហា COVID-19 ម្ដងទៀតប៉ុន្តែម្យ៉ាងរដូវ40ថ្ងៃគឺរដូវប្លែកដែរដោយសារជាពេលវេលាដែលព្រះសហគមន៍អញ្ជើញយើងឲ្យយើងកែប្រែចិត្តគំនិតដើម្បីទៅជាមនុស្សថ្មីឯជាមូលហេតុព្រះសហគមន៍បានជ្រើសរើសពេលវេលាអាទិត្យទី1នៃរដូវ40ថ្ងៃដើម្បីឲ្យបងប្អូនមាន40ថ្ងៃកាន់មុខនេះដើម្បីទទួលអប់រំពិសេសដោយសារយើងនិយាយរដូវត្រណមរដូវ40ថ្ងៃនិងរដូវអប់រំពិសេសនិងអប់រំពិសេសគឺតេកតងនឹងបងប្អូនទាំងអស់ដែលនៅសល់40ថ្ងៃដើម្បីត្រៀមដើម្បីកត់ខំអស់ពីសមត្ថភាពដើម្បីទទួលជីវិតថ្មីជាមួយព្រះយេស៊ូវនៅក្នុងយុគបញ្ចុំឡងកាន់មុខនេះពេលវេលាដើម្បីត្រៀមដើម្បីរៀបចំចិត្តគំនិតមើលទៅថ្ងៃនេះយើងបានមានគម្រោងការធ្វើពិធីយើងធ្វើសំណាក់ធម៌ផងពេលរសៀលយើងហាត់ពេលល្ងាចយើងមានអធិដ្ឋានទេសេថ្ងៃសេកពេលព្រឹកយើងញ៉ាំអាហារពេលព្រឹកមានអភិបូជាប៉ុន្តែកាលៈទេសៈណែនាំឲ្យយើងដូរភ្លាមមានន័យថាដោយសារយើងខ្លាចគេណែនាំឲ្យយើងលែងធ្វើដំណើរបានឬមិនអនុញ្ញាតឲ្យយើងជួបគ្នាលើ20នាក់ដូចពីមុនដោយសារយើងដូរភ្លាមឲ្យធ្វើនៅពេលនឹងប៉ុន្តែយើងធ្វើបានហើយយើងធ្វើបានដោយសារអីដោយសារយើងបានរៀបចំអស់ហើយពិធីបុណ្យក៏រៀបចំហើយបទជម្រាំក៏រៀបចំហើយផ្កាត្រៀមមុនហើយបងប្អូនបានត្រៀមអោខោអស់ហើយដូច្នេះអត់មានបញ្ហាទេនៅពេលយើងរៀបចំទុកជាមុនពេលយើងត្រៀមមានអ្វីដែលកើតឡើងក៏ដោយក៏យើងធ្វើបានថ្ងៃនេះយើងគួរឲ្យចាប់អារម្មណ៍អំពីអត្ថបទទាំង3ដែលយើងបានស្ដាប់ដោយសារថ្ងៃនេះព្រះយេស៊ូវបានចូលរដូវ40ថ្ងៃដែរព្រះយេស៊ូវបានចូលនៅក្នុងវាលរហោស្ថាន40ថ្ងៃដើម្បីទៅមហាមែនដើម្បីប្រចាំងជាមួយមាសតាំងដើម្បីរៀបចំទៅជាព្រះបុត្រាដែលទៅប្រកាសដំណឹងល្អ40ថ្ងៃដើម្បីរៀបចំខ្លួននៅពេលព្រះយេស៊ូវបានចេញពីវាលរហោស្ថានព្រះបង្គទូលដំបងរបស់ព្រះយេស៊ូវគឺនឹងឯជាព្រះបង្គទូលសម្រាប់យើងថ្ងៃនេះពេលកំណត់មកដល់ហើយរាយព្រះរាជរបស់ព្រះជាម្ចាស់ក៏មកចិត្តបងហើយចូលនាំគ្នាប្រែចិត្តកំណត់ហើយជឿលើដំណឹងឡាចុះដូច្នេះសម្រាប់ជីវិតរបស់យើងជាបេក្ខជនទទួលពិធីជំនួយទឹកក្តីយើងជាគ្រីស្ទបរិស័ទក្តីយើងជាបុព្វជិតបុព្វជិតាក្តីយើងជាបូជីចាដូចជាលោកអភិបាលយើងដឹងហើយចំណុចទី1នៃជីវិតរបស់យើងកែប្រែចិត្តគំនិតហើយយើងមិនអាចនិយាយថាយើងកែហើយខ្ញុំអាយុប្រហែល50ឆ្នាំហើយមានថាខ្ញុំចូលរដូវ40ថ្ងៃ50ដងហើយប៉ុន្តែអត់ទាន់ល្មមទេដោយសារជីវិតរបស់យើងតែប៉ុណ្្នឹងជីវិតរបស់យើងត្រូវតែកែទៀតដូច្នេះរដូវ40ថ្ងៃនេះគឺនឹងយើងយល់ថាជំហានទី1នៃជីវិតយើងគឺកែប្រែចិត្តគំនិតប៉ុន្តែកែចិត្តគំនិតមិនមែនទូទៅដោយដឹងថាយើងមានព្រះបង្គទូលរបស់ព្រះជាម្ចាស់ដែលយាមមកដើម្បីបំភ្លឺជីវិតរបស់យើងមានព្រះបង្គទូលរបស់ព្រះជាម្ចាស់ដែលចូលនៅក្នុងដួងចិត្តរបស់យើងដើម្បីឲ្យយើងកែបន្តិចម្ដងទៅជាមនុស្សថ្មីជាមូលហេតុខ្ញុំសួរដល់បងប្អូនព្រឹកមិញតើយើងមានព្រះបង្គទូលមួយដែលយើងស្រឡាញ់តើយើងមានរឿងដែលតេកតងនឹងព្រះយេស៊ូវដែលយើងស្រឡាញ់ដោយសារមានតែព្រះយេស៊ូវដែលជាផ្លូវដែលជាសេចក្តីពិតនៃជាជីវិតដែលអាចណែនាំឲ្យយើងកែប្រែចិត្តគំនិតបាន
បើសិនបើយើងសម្រេចចិត្តខ្លួនឯងខ្ញុំកែប្រហែល2-3ថ្ងៃធ្លាក់ទៀតប៉ុន្តែបើសិនបើយើងដឹងថាយើងកែប្រែចិត្តគំនិតដែលយើងទទួលកម្លាំងពីព្រះយេស៊ូវផ្ទាល់ទទួលកម្លាំងពីជំនឿដែលយើងមានទៅលើព្រះបន្ទូលរបស់ព្រះជាម្ចាស់ទទួលកម្លាំងពីព្រះបន្ទូលដែលដឹកនាំជីវិតរបស់យើងបន្តិចម្ដងយើងអាចចូលនៅក្នុងជីវិតរបស់ព្រះសហគមន៍និងនៅក្នុងជីវិតរបស់យើងខ្ញុំថ្ងៃនេះអត្ថបទជាមួយដែលយើងស្ដាប់ប្រហែលយ៉ាងត្រូវមែនទែននឹងរដូវកូវីដដែលយើងមានជាមួយឆ្នាំហើយអត្ថបទជាមួយដែលយើងស្ដាប់ដែលបងប្អូនបានចាប់អារម្មណ៍ឬអត់គឺរឿងលោកណូអេសម័យនឹងមនុស្សនៅលើផែនដីខូចណាស់បែកគ្នាផងឆ្លូគ្នាផងច្រណែនគ្នាផងសម្លាប់គ្នាផងស្អប់គ្នាផងស្អប់ព្រះជាម្ចាស់ទៀតពុពេញដោយអំពើអាក្រក់ព្រះជាម្ចាស់ដល់កជាមួយមនុស្សមូលហេតុមនុស្សដែលគាត់បង្កើតដើម្បីឲ្យមានសេចក្តីសុខសុភមង្គលចិត្តតែស្អប់គ្នាឆ្លូគ្នាបែកគ្នាអត់ថោគ្នានិយាយខកផងអីផងដូច្នេះព្រះជាម្ចាស់សម្រេចចិត្តឥឡូវដល់ពេលវេលាឲ្យយើងដូររបៀបឲ្យយើងកែរបៀបដូច្នេះគាត់រើលោកណូអេនឹងរើសត្វមួយគូនឹងក្រោយមកណៃនាំឲ្យមានទឹកជំនន់លើផែនដីដើម្បីជំរះផែនដីទាំងឡាយឯពេលស្ងួតហើយយើងដឹងថាមនុស្សយើងប្រហែលអាចទៅជាមនុស្សថ្មីដូច្នេះព្រះជាម្ចាស់បានសម្រេចចិត្តជំរះចិត្តគំនិតជំរះផែនដីទាំងអស់ខ្ញុំអត់ដឹងយើងប្រៀបធៀបបានប៉ុន្តែប្រហែលពេលវេលា COVID-19 សម្រាប់ពិភពលោកទាំងមូលជាពេលវេលាដើម្បីគិតពិចារណាដែរទីមួយអំពីតម្លៃនៃជីវិតអំពីអត្តន័យនៃជីវិតរបស់យើងអំពីគោលដៅនៃជីវិតរបស់យើងតើយើងធ្វើដំណើរដោយចិត្តតែគិតប្រមូលទ្រព្យសម្បត្តិថែមទៀតតើយើងធ្វើដំណើរដើម្បីឲ្យយើងឆ្នេរគេទៀតឬយើងសុខចិត្តលេបបងចោលខ្លះដើម្បីបង្កើតសាមគ្គីភាពដូចយើងនិយាយពីព្រឹកមិញដើម្បីបង្កើតក្រុមគ្រួសារតែមួយនៅក្នុងពិភពលោកដែលយើងចេះទទួលស្គាល់បងប្អូនទាំងអស់ជាបុត្រធីតាអត់មានសាក់ដតេអត់មានណេកដតេអត់មានគេប៉ុន្តែមានតែបងប្អូនដែលស្រឡាញ់គ្នាទៅវិញទៅមកតើ COVID-19 មិនមែនពេលវេលាដើម្បីឲ្យយើងភ្ញាក់ស្មារតីនៅក្នុងរបៀបដែលយើងរស់នៅរបៀបដែលយើងអាចអង្គុយសម្រាប់របៀបដែលយើងអាចយកពេលវេលាដើម្បីគិតពិចារណាអំពីជីវិតរបៀបដែលប្រហែលប្តីប្រពន្ធអាចនិយាយគ្នាដោយសាររវល់រកស៊ីរវល់ធ្វើការរវល់នេះរវល់នោះ COVID-19 ជាពេលវេលាដែលពិភពលោកកំពុងភ្ញាក់ស្មារតីនិងប្រហែលថតតែប្រែប្រួលអំពីរបៀបរស់នៅអំពីជីវិតប្រចាំពីរបៀបដែលប្រហែលយើងបង្កើតទំនាក់ទំនងជាមួយព្រះជាម្ចាស់ដ៏ពិតប្រាកដមែននៅថ្ងៃនេះបងប្អូនដែលសុខចិត្តដើរតាមព្រះយេស៊ូវអស់មួយជីវិតចូលនៅក្នុងទំនាក់ទំនងយ៉ាងអស្ចារ្យគឺយើងសុខចិត្តយកព្រះយេស៊ូវជាទីពឹងព្រះជាម្ចាស់ជាជីវិតរបស់យើងក៏យើងភ្ជាប់ជាមួយលោកីតែប៉ុណ្ណឹងប៉ុន្តែយើងភ្ជាប់ជាមួយកិច្ចការនៅឋានលើនៅឋានសួគ៌នៅឋានបរមសុខដូច្នេះជីវិតរបស់យើងដូចជាជីវិតទូលំទូលាយមែនទែនដោយសារយើងចូលក្នុងព្រះハរតីស្រឡាញ់របស់ព្រះជាម្ចាស់ដែលគ្មានប្រែយើងចូលនៅក្នុងជីវិតរបស់ព្រះជាម្ចាស់ដែលធំធេងណាស់នេះជាការអស្ចារ្យដែលយើងសម្រេចចិត្តថ្ងៃនេះយើងមិនមែនដូចគេនឹងឯងយើងទៅជាមនុស្សថ្មីបន្តិចទៀតប៉ុន្តែមនុស្សថ្មីនៅក្នុងរបៀបមួយដែលយើងបានស្ដាប់នៅក្នុងអត្ថបទទី2ពិធីជ្រមុជទឹកមិនមែនជាពិធីលៀងជំរះរូបកាយនោះទេគឺជាការថ្វាយជីវិតទាំងស្រុងទៅលើព្រះជាម្ចាស់ដោយមនសិការละអាវិននេះជាពិធីជ្រមុជទឹកមិនមែនទទួលទឹកនៅលើខ្លួនដើម្បីលៀងនៅកាន់ក្រៅឯថាអូឥឡូវនេះខ្ញុំជាមនុស្សថ្មី
នឹងថ្ងៃទី4យើងជាមនុស្សថ្មីថ្ងៃទី5យើងជាមនុស្សចាស់ដដែលថ្ងៃទី4ខែមេសាយើងទទួលពិធីជាមួយទឹកថ្ងៃទី5យើងជាមនុស្សចាស់ដដែលពេលយើងមើលមុខនៅក្នុងកញ្ចក់យើងថាថាខ្ញុំទៅជាមនុស្សថ្មីខ្ញុំចាស់ដដែលអត់មានអីប្រែប្រួលសោះសុខសោស្កើក៏មានដដែលភ្លីពេញខ្លួនក៏មានដដែលដូច្នេះបានកែអីនៅក្នុងជីវិតយើងខ្ញុំទៅជាមនុស្សថ្មីដូចម្ដេចនេះយើងស្ដាប់ពិធីជ្រមុយទឹកមិនមែនជាពិធីលៀងជម្រះរូបកាយនោះទេគឺជាពិធីថ្វាយជីវិតទៅលើព្រះជាម្ចាស់ដោយមនសិការល្អវិញមានន័យថាពិធីជ្រមុយទឹកជាជំហានមួយថ្មីបំផុតនៅក្នុងជីវិតរបស់យើងដែលណែនាំមកយើងទៅជាមនុស្សថ្មីមិនមែនដោយសារយើងលៀងរូបកាយដូចជាយើងទៅមួយទឹកមួយផ្លែតជាមួយសាប៊ូយ៉ាងក្រអូបទួយទៅវិញយើងមានជំហានមួយថ្មីដើម្បីដូរជីវិតនៅកាន់ក្នុងដោយសារអ្វីដែលជាសំខាន់បំផុតគឺកាន់ក្នុងដោយមានមនសិការល្អដោយមានគំនិតល្អដោយមានយោបល់ល្អដោយមានចន្ទះល្អដោយមានគំនិតតែមួយធ្វើដូចម្ដេចដើម្បីអនុវត្តសេចក្តីស្រឡាញ់ដែលយើងទទួលពីព្រះជាម្ចាស់ដូចព្រឹកមិញខ្ញុំបាននិយាយហើយយើងអនុវត្តយ៉ាងសកម្មដោយស្រឡាញ់គ្នាទៅវិញទៅមកដូចព្រះជាម្ចាស់បានស្រឡាញ់យើងដែរដោយលើកលែងទោសឲ្យគ្នាទៅវិញទៅមក70គុណ7ដោយយើងយកចិត្តទុកដាក់ទៅជាបងប្អូនបង្កើតនៅក្នុងគុំយើងនៅក្នុងភូមិយើងនៅកន្លែងដែលយើងនៅដោយយកចិត្តទុកដាក់បង្ហាញធម្មតាការណាដល់បងប្អូនឯទៀតនេះទេជាសកម្មភាពដែលយើងអាចធ្វើបានដើម្បីបង្ហាញថាយើងជាមនុស្សថ្មីកាន់ក្នុងយើងមានគំនិតថ្មីយើងមានចិត្តថ្មីយើងមានកម្លាំងថ្មីយើងពុពេញដោយផ្លែនៃព្រះវិញ្ញាណដ៏វិសុទ្ធជំនឿសេចក្តីស្រឡាញ់ចិត្តអត់ធ្មត់ចិត្តរៀបសារចិត្តបរិសុទ្ធចិត្តលើកលែងឲ្យយើងពុពេញដោយផ្លែនៃអំណរសប្បាយនៃសេចក្តីសុខដែលព្រះវិញ្ញាណដ៏វិសុទ្ធប្រទានឲ្យនេះយើងមិនឃើញនៅកាន់ក្រៅប៉ុន្តែយើងទៅជាមនុស្សថ្មីនៅក្នុងកាយវិការនៅក្នុងសម្ដីនៅក្នុងអរិយាបថនៅក្នុងរបៀបរស់នៅជាមួយអ្នកចិត្តខាងជាមួយបងប្អូនឯទៀត complete ព្រោះមិននៅពេលខ្ញុំស៊ូថ្ងៃទី1ដែលយើងស្គាល់ព្រះយេស៊ូវថ្ងៃទី1ដែលយើងស្គាល់ព្រះសហគមន៍នៅពេលណាហើយបានឆ្លើយអីដោយសារយើងឃើញគ្រីស្ទបរិស័ទពលសក្តិភាពគ្រីស្ទបរិស័ទបដលសក្តិភាពអំពីសេចក្តីស្រឡាញ់គ្រីស្ទបរិស័ទបដលសក្តិភាពអំពីការលើកទឹកចិត្តធ្វើដំណើរជាមួយមនុស្សដែលគ្មានទីពឹងដោយសារយើងឃើញគ្រីស្ទបរិស័ទដែលយកចិត្តទុកដាក់ស្រឡាញ់គ្នាទៅវិញទៅមកទោះបីគេមិនមែនជាបងប្អូនបង្កើតនៅក្នុងគ្រួសារតែមួយយើងបានឃើញសក្តិភាពគេនៅពេលនឹងយើងជាបន្តិចទៀតគ្រីស្ទបរិស័ទថ្មីដែលត្រូវតែបដូរសក្តិភាពនឹងដើម្បីបន្តិចម្ដងជីវិតថ្មីដែលយើងទទួលមនុស្សថ្មីដែលយើងកើតអាចណែនាំឲ្យយើងបង្កើតអីសង្គមថ្មីពិភពថ្មីនេះជាគម្រោងការរបស់ព្រះយេស៊ូវព្រះរាជរបស់ព្រះជាម្ចាស់ចិត្តមកដល់ហើយ2000ឆ្នាំមុនឲ្យធ្វើដូចម្ដេចដោយយើងផ្ទាល់ខ្លួនណែនាំឲ្យព្រះរាជរបស់ព្រះជាម្ចាស់ដល់នៅលើផែនដីនេះជាពិសេសនៅទឹកដីកម្ពុជាយើងដូច្នេះបងប្អូនជាទីស្រឡាញ់ពិធីដែលយើងនឹងទទួលនៅថ្ងៃយុបនចម្លងថ្ងៃនេះព្រះសហគមន៍ថាហៅយ៉ាងអោឡារឹកដើម្បីឲ្យយើងរៀបចំចិត្តគំនិតថែមទៀតដើម្បីឲ្យយើងយកចិត្តទុកដាក់នឹងព្រះបង្ទូលរបស់ព្រះជាម្ចាស់នឹងដើម្បីឲ្យពិធីជ្រមុយទឹកទៅជាជំហានមួយយ៉ាងពិសេសបំផុតនៅក្នុងជីវិតរបស់យើងដើម្បីឲ្យយើង
ចាប់អាដើមធ្វើដំណើរនៅក្នុងឌុងចិត្តរបស់យើងរួមជាមួយព្រះយេស៊ូវដោយសារព្រះយេស៊ូវធ្វើដំណើររហូតពេលយើងចង់គូររូបនៃព្រះជន្មដំណើរជីវិតរបស់ព្រះយេស៊ូវត្រូវតែធ្វើផ្លូវមួយអត់មានផ្លូវមិនបានទេព្រះយេស៊ូវដើរពីភូមិមួយទៅភូមិមួយពីធម្មសាលាមួយទៅធម្មសាលាមួយពីស្រុកមួយទៅស្រុកមួយនៅចុងក្រោយនៅក្នុងខែនឹងរួមជាមួយគ្នាយើងធ្វើដំណើរជាមួយព្រះយេស៊ូវឆ្ពោះទៅទីក្រុងយេរូសាឡិមពីព្រោះនៅទីក្រុងយេរូសាឡិមព្រះយេស៊ូវត្រូវតែសោយទីវង្គតដូចយើងត្រូវតែស្លាប់រួមជាមួយព្រះយេស៊ូវប៉ុន្តែព្រះយេស៊ូវមានព្រះជន្មរឡើងវិញដូចយើងរួមរស់ជាមួយព្រះយេស៊ូវឡើងវិញនេះជាពិធីជារមួយទឹកស្លាប់សម្លាប់ជីវិតចាស់ដើម្បីទទួលជីវិតថ្មីជាមួយព្រះយេស៊ូវយើងទូលងវព្រះវិញ្ញាណដ៏វិសុទ្ធហើយព្រះវិញ្ញាណដ៏វិសុទ្ធគង់នៅជាមួយយើងដើម្បីឲ្យយើងធ្វើដំណើររួមជាមួយគ្នាដូចព្រះយេស៊ូវបានមានព្រះបន្ទូលថ្ងៃនេះចូលនាំគ្នាប្រែចិត្តគំនិតហើយជឿលើដំណឹងឡាចុះ